តអ្នកនរនេះឥឡូវយើងចេញធីបទៀតហើយធីបលើកហ្នឹងអត់ដូចរាល់ដងទេធីបលើកហ្នឹងធីបលើកហ្នឹងហ្នឹងយើងអត់ដឹងថាយើងទៅធ្វើការឬក៏យើងទៅដើរលេងដែរពីចម្ងាយផ្លូវដែលយើងត្រូវធ្វើដំណើរហ្នឹងប្រហែលចូល300គីឡូដែរទៅថ្ងៃហ្នឹងគឺយើងធ្វើដំណើរដោយជិះម៉ូតូទៅខ្លួនឯងតែម្ដងថាទៅថ្ងៃសារៈខ្ញុំថាបានដេកស្រេចរួមអត់បានដេកអត់ដែរអ្នកនរគ្នាគង់ឆ្ងល់ថាទៅធ្វើការហ្នឹងធ្វើការអីគេគឺខ្ញុំទៅហ្នឹងគឺខ្ញុំទៅបេះផ្លែឈើបាទហើយយើងទៅបេះហ្នឹងគឺយើងអត់បានថ្លៃឈ្នួលថ្លៃអីទេគឺយើងទៅជួយអ៊ំតែម្ដងហ្នឹងហើយឥឡូវយើងបានមកដល់ចន្ទបុរីហើយពេលហ្នឹងវេលាម៉ោង12 14នាទីឥឡូវយើងធ្វើការចាក់សាំងចាក់អីហើយយើងចាក់សាំងអស់215បាតហើយយើងចាប់ដើមចេញដំណើរទៅទៀតហើយហើយយើងធ្វើដំណើរពីរ៉ាយ៉ងមកដល់ចន្ទបុរីហ្នឹងគឺភ្លៀងបដាបដាមករហូតម្ដងនិយាយទៅគឺធាតុអាកាសជាក់ស្រួលមែនទែនបើទៅបដាមានអារម្មណ៍ថាស្រស់ស្រាយឥឡូវហ្នឹងយើងចេញពីច័ន្ទមកដល់ត្រាតហើយម៉ោង1:27នាទីយើងឈប់នៅការ៉ាសាំងត្រាតជាលើកទី2ដើម្បីចូលទិញ KFC ផ្ញើកូនស្រីឥឡូវយើងចាប់ផ្ដើមចេញដំណើរទៅទៀតហើយគោលដៅដែលយើងត្រូវមកហ្នឹងវានៅមិនឆ្ងាយទេនៅប្រហែលជា10គីឡូដីទៀតបាទចេញពីក្រុងនិយាយទៅវាចូលតាមជនបទទាំងអស់គ្នាផ្លូវតាមផ្លូវដែលទៅចការរៀនហ្នឹងគឺផ្លូវពិបាកដែរវាផ្លូវល្អិលផងហើយផ្លូវលលាក់ខុកខាក់ខាត់វាមិនមែនជាលក្ខណៈថាផ្លូវជាតិទេវាជាផ្លូវដូចតាមវាស្រែតាមអីចឹងហើយនេះប៉ាគាត់មកចាំទទួលខ្ញុំច្រកចូលតែម្ដងព្រោះអីខ្ញុំអត់ដែរមកកន្លែងដែលខ្ញុំនៅនេះគឺចិត្តខ្មែរយើងដែរចេញតែមិនតិចដល់ខ្មែរយើងតែម្ដងហើយតាមផ្លូវខ្ញុំជិះមកនិយាយពីផុកឡើងវល់ហើយមើលម៉ូតូខ្ញុំម៉ូតូថ្មីទៅជាម៉ូតូចាស់ឥឡូវហ្នឹងខ្ញុំបានធ្វើដំណើរមកដល់ហើយគឺចការតរេនដែលកន្លែងប៉ាគាត់នៅហ្នឹងគឺអានេះគឺខ្ញុំកំពុងដើរមើលអាកន្លែងលោមានអាណាដែលជ្រុះជ្រុះហើយនេះប៉ាក៏រើសទុកឲ្យតាមពិតទៅយើងអាចបានហូបរបស់ល្អល្អទេព្រោះល្អល្អល្អបើយើងអត់ទិញក៏យើងអត់បានហូបដែរច្រើនបងប្អូនដែលគាត់នៅចាំចការគាត់បានហូបតែរបស់ទុំទុំជ្រុះជ្រុះចឹងអីចការដែលយើងឆាំហ្នឹងវាមានចការយើងចការចឹងហើយយើងកាត់វីដេអូមួយថ្ងៃទី2គឺយើងមកធ្វើការបដ ாய் អានេះគឺយើងមកជួយបេះផ្លែឈើអ៊ំប្រអីគាត់រកកម្មករពិបាកព្រោះមួយរយៈហ្នឹងគឺគេបិទច្រកជីដែនធ្វើឲ្យផ្លែឈើវាចុះថោកអញ្ចឹងហើយគាត់អត់ហ៊ានជួលកម្មករទេអញ្ចឹងយើងមកជួយគាត់បេះដើម្បីយកប្រមូលផលលក់ប្រហែលអីម៉ានហ្នឹងដើម្បីកុំឲ្យទុកវាចោលទុំរុះចោលស្ដាយវាកំពុងតែបេះបេះហ្នឹងលលឹមមកចេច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 សើមចូលខ្លួនបាទគឺពេលអញ្ចឹងមកដេកអស់សំណើចខ្លួនឯងចេញធីបឬក៏មកធ្វើការមួយថ្ងៃពេញហ្នឹងបែរអត់សូវបានបានទេព្រោះយើងដើរបលេះមកក្របមកក្របដែលវាត្រូវប៉ាន់ណាអាខ្ចីខ្ចីច្រើនដែរហ្នឹងតែយើងបេះបានទេយើងបេះតែអាណាដែលយើងលក់ចេញមកអាណាយើងទុកវាចោលទុំរុះស្ដាយវាម៉ែហ្នឹងមិនដឹងតែគិតខុសឬគិតត្រូវទេហៅអ្នកបឹងកក់មកបេះផ្លែឈើមិនបានសុកបេះណាបានហូបយកផាក្រនផាក្រនមកបេះមកគុតផាក្រន តមកក៏មានមកគុតក៏មានឡាស្រែករួមផាក្រនជាងមកអីមកបេះមកគុតតាក់ពុនណាផាក្រនគេបេះអាមិនអ្នកចេះបេះ ញ៉ាំនេះ អានេះអានេះអានេះโรงเรียนនេះดูមើល ไม่ใช่โรงเรียนหมายถึงอันนี้เนี่ยโรงเรียนเนี่ย អឺអានេះងក់โรงเรียនមែនអត់ណា เงาะโรงเรียนให้มาบากอันนี้แต่ไอ้ គេមើលងអះច្រឡំមើលមកគុតហ្នឹងហើយធីបបេះផ្លែឈើមួយថ្ងៃយើងបានបញ្ចប់ហើយឥឡូវយើងធ្វើដំណើរទៅបាងកកវិញហើយហើយតាមផ្លូវហ្នឹងយើងអាចจะចូលលេងនៅកន្លែងផ្សេងផ្សេងដែលយើងមិនធ្លាប់ចូលហើយមិនដឹងថាយើងជួបរឿងរ៉ាវអីគេខ្លះហ្នឹងបើចង់ដឹងថាខ្ញុំទៅលេងនៅទីណាទៀតសូមកុំភ្លេចចុចតាមដានខ្ញុំផងណាbye bye ជួបគ្នាវីដេអូក្រោយ។